បាទបាទសម្រួលណាបាទអង្គុយពីមុខនេះបាទណាដុតដុតអីដាក់នេះដាក់នេះដាក់យកប្រប់អូដាក់កេះទៀតណាយ៉ាកូននេះដាក់កេះបងដាក់កេះណាណាអូខេបាយតាមណាចាញ៉ាបើទៅនេះដាក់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 ខ្ញុំចាស់ចាស់គូកំណើតថ្ងៃ22ខែ11នេះចាប់ប្រទៀនណាណាសម័យខ្លួនណាបិទអនុសិនណាយើងមកដាក់មុខនេះមកដាក់កន្លែងនំហ្នឹងនោះម៉ែឪមកងើបមកដាក់ឲ្យធ្វើមួយផ្លែតហ្នឹងអាចឈប់ដាក់គុយហ្នឹងម៉ែឪហ្នឹងមកថតណាគូបកំណើតកូនតែអាចទៅទៀតធម្មតាទៀតនេះសម័យខ្លួនណាមនីឧត្តមវតនៈគូបកំណើតណាណាមកអោះមើលពី3រៀងទេវីទូយូទៅទៀតហើយតែដៃស្រួលមកធ្វើបត់គេមើល Birthday to you Happy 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 birthday Happy birthday ដាក់នេះដែរដាក់ចម្រៀង Happy birthday មាននេះអត់ដាក់ផ្លំអត់ដាក់ផ្លំអត់ដាក់ផ្លំផ្លំអេព្រមជំនួសវតនៈអេអេទេដៃទេដៃមួយទេដៃមួយអត់ណាទេដៃទេដៃអឺពុកម៉ែមនីឧត្តមវតនៈនៅថ្មដានេះនៅកន្លែងលេងទឹកនេះដាក់ផុតទីភ្នំ1005មកអេគេជំនាញកាត់អីវតនាវតអរណៈខានអើអីវតនាញ៉ាំមិនគេមួយម៉ាត់ហ្នឹងនេះក៏បងចាប់អូនម៉ាត់បាទចាប់អូនចាប់អូនម៉ាត់អើអាយុវែងសុខភាពល្អរៀនប៉កែណារៀនឆ្លាតណាអូមានបញ្ញាជ្រះវៃសុខភាពល្អមានសំណាងល្អណាទេទេពីណាមកទេទេចង់ឯហ្នឹងអូយអេនេះមកហើយប្រយ័ត្នចប់នៅចប់នៅណែចប់នៅចប់ហើយចប់ឡើងយើងញ៉ាំម្ដងហ្នឹងដុំម្នាក់នេះឱកាសល្អណាស់ជួបជុំគ្នានៅថ្មដាហ្នឹងថ្មដាណាចុះពីភ្នំ1005មកនៅតែប្រហែលគីឡូទៀតដល់ថ្មដាហើយកន្លែងលេងទឹកក៏ទៅថ្ងៃគូកំណើតមនីឧត្តមវតនៈដែរហើយបានមកជុំគ្នាហ្មងណាអត់មានស្នូលអត់មានទេមកដោយទៅចឹងហ្នឹង